ចឹងបងប្អូនដែលបានចុះឈ្មោះចូលរៀនត្រៀមសៀវភៅក្រាស់ក្រាស់ដើម្បីកត់ត្រាបងប្អូនយើងឃើញសៀវភៅដែលខ្ញុំបានបង្ហោះនេះគឺជា 6 months 6ខែសម្រាប់វឹកហាត់ម្រាមដៃក៏ដូចជាចង្វាក់អញ្ចឹងសៀវភៅនេះខ្ញុំអត់លក់ដោយសារសៀវភៅនេះតតែមករៀនបានយល់អត់មករៀនអត់យល់ទេមើលអត់យល់ទេមើលយល់លុះត្រាតែមករៀនមកអត់មករៀនមើលអត់យល់ទេអញ្ចឹងសម្រាប់អ្នកចាប់ដើមដំបូងហ្នឹង practice smart, play better ហាត់ឲ្យឆ្លាតលេងឲ្យឆ្លាតកុំរឹងកុំលេងរឹងរឹងលេងឲ្យមានរសជាតិ OK អញ្ចឹងនៅក្នុងសៀវភៅនេះវាគ្រាន់តែជាខាងនេះយើងអាចកត់ត្រាខាងនេះយើងរៀន rhythm ផ្សេងផ្សេងពីស្រាស្រាមកអញ្ចឹងណាហ្នឹងហើយយើងអាចហាត់បង្ហាត់ផ្សេងផ្សេងចង្វាក់ផ្សេងផ្សេងដូចជាខ្ញុំ focus ទៅលើចង្វាក់ឲ្យច្រើនដើម្បីដោយសារតែយើងជាអ្នកតន្ត្រីមករៀនភ្លេងបើយើងចង្វាក់យើងអន់គឺវាអត់មានន័យទេអានេះយើងហាត់អានយើងហាត់ម្រាមដៃយើងហាត់ម្រាមដៃយើងឲ្យមានភាពរស់រវើកមិនធម្មតាដៃលឿនទេដៃលឿនហើយយើងលេងឲ្យវាមានជាតិផងដែរមានជាតិផងដែរ dynamic មានតិចមានខ្លាំងមានល្មមមានរន្ថើមឡើងអញ្ចឹងណាចឹងអត់ត្រង់ត្រង់អត់ទេគឺតាំងពីម្រាមដៃឡើងត្រូវតែមានសិយោគេហៅគេ velocity ទៅតែមាន velocity តិចតិចតិចឲ្យវាមានជាតិរស់ហើយហ្នឹងអាកផ្សេងផ្សេងនៅក្នុងចុងសៀវភៅអាកខ្ញុំដាក់ងាយងាយស្រួលស្រួលសម្រាប់បងប្អូនដំបូងដំបូងទេអញ្ចឹងសម្រាប់អ្នកដែលគាត់អាជីពស្រាប់ហើយឬក៏ចេះខ្លះស្រាប់ហើយយើងបើកឲ្យសួរសំណួរផ្សេងផ្សេងក្រៅពីនៅក្នុងសៀវភៅនឹងទៀតអញ្ចឹងខំប្រឹងរៀនឲ្យច្រើនរកខ្សែឲ្យច្រើនហើយនឹងសួរសំណួរឲ្យច្រើនណាស់ OK អញ្ចឹងជួបគ្នាខែមិថុនាខែថ្មីនេះ OK អញ្ចឹងជម្រាបលាបងប្អូនម្ដងទៀតអរគុណ។